ទេវតាទូលសួរព្រះសម្មាសម្ពុទ្ធថាឥតិហេតានវិជានាមកតមោសោបរាភវោទុតិយំភិក្ខវេព្រោះហេតំបរាភវៈឡោមុខិយេខ្ញុំទាំងឡាយបានដឹងជាក់ស្ដែងវិនិច្ឆ័យនោះអាចព្រោះហេតុដូចណោះដោយវិនិច្ឆ័យនេះក៏រកសង្គ្រោះវិនិច្ឆ័យនោះឈ្មោះទី1ឋានហានបបិទ្ធព្រះអង្គព្រះនាមភិក្ខវរសំត្រង់និមន្តសំដែងវិនិច្ឆ័យវិនិច្ឆ័យទី2អ្វីជាប្រធាននិងសត្វកណ្ដាលជាដែលវិនិច្ឆ័យព្រះសត្តនាគស្រ័យតបតោទេវតាវិញថាអសង្កតតាបញ្ញាអន្តេសតេអ្នកបរទេបញ្ញាអសតាំងខំរោជេតេតាំបរាភវៈតោមុខាញ្ញៈដែលស្រឡាញ់ពេញចិត្តស្នេហាតែនឹងរណាសបរោតែនឹងស្រឡាញ់ពេញចិត្តទាំងអស់នឹងអ្នកសបរមធ្វើនិមិត្តទឹកដីស្រឡាញ់ពេញចិត្តកំណត់ហើយទៅក៏បាត់សបរោក៏ចិត្តក្នុងខលរួយរបស់ហេតុនោះទាំងអស់នឹងឲ្យវិនិច្ឆ័យក្នុងបរាភវៈសោកថាទី2នេះគេចង់និយាយថាអ្នកដែលរកតែពុទ្ធជាមួយអ្នកសបរោនឹងរមែងទទួលភាពរបស់គ្រប់ចម្រើនធ្វើឲ្យបែរតែមានការភាពជោគជ័យណាស់អ្នកតែពុទ្ធសបរោនឹងគឺជាមនុស្សដែលធ្វើឲ្យក្រោយតែតែវិញ្ញាណអ្វីទៅតែថាសបរោអ្វីទៅរកថាអសបរោគេថាសបរោគឺជាមនុស្សគ្រប់វិញ្ញាណធម៌មានតណ្ហាចិត្តល្អទេពូផលផលអ្នកតែធ្វើតែអំពើល្អធ្វើតែបុណ្យគាត់បនស្គបការធ្វើអ្វីក៏ដោយតែគេមិនដឹងដែរមានចិត្តថានឹងពៀនពៀនអ្នកដីទេអ្នកសបរៈហ្នឹងគេធ្វើតែបនទេគេគាត់តែពៀនសច្ចាគេកាន់ទុច្ចរិតពួរគេវត្តដីអ្វីក៏ដោយតែមានការប្រឹងប្រែងបនមិនធ្វើនឹងតែលក្ខណៈអ្នកសបរៈហ្នឹងមកក៏មានសល់ក៏មានពួរក៏មានទៀមក៏មានចាស់ក៏មានផ្ទៃក៏មានកັບចិត្តក៏មានប្រកបក៏មានដែរគឺគេមិនអាចពូស្អាតទេឲ្យមានចិត្តល្អស្អាតចិត្តល្អនោះហើយដែលគេហៅថាអ្នកសបរៈអ្នកសបរៈនឹងគេដើរដល់លក្ខណៈ3គឺទី1នោះគឺកិច្ចកម្មអរិយបើធ្វើឲ្យនោះធ្វើតែអំពើល្អស្អាតចិត្តល្អអាចទុច្ចរិតដោយថាញាតិនៃពុទ្ធបរិស័ទធ្វើបុណ្យពីដើមញាតិនោះពីពុទ្ធបរិស័ទនឹងតែធ្វើបុណ្យជួយប្រសាងដីធ្វើបុណ្យជួយស្បោកចោលដីធ្វើបុណ្យជួយជនគឺគាត់ព្រេចដល់ផលការធ្វើនឹងកាយទី2នោះគឺសុភាសនៈភាសាការវិញ្ញាណតបការតែកម្រិតរបស់មនុស្សយើងតែតែនិយាយពាក្យទន់ភ្លន់តាមគណៈអីក៏ដោយគេស្នៃរកអានយើងដែរក៏យើងគណៈយើងនិយាយពាក្យត្រកត្រកកោមានឬក៏គេមិនរកអានយើងទេចឹងហើយយើងត្រូវតែនិយាយពាក្យអត់អត់ដោយអ្នកសប្បុរសដែរទី3គឺសុចេតតចន្ទ័យបានគិតអ្វីក៏តែអត់អត់អ្នកសប្បុរសនឹងគេគិតតែអត់អត់ទេគេមិនដាច់ចង់ពិតវិញអ្នកត្រីទេគេគេស្វែងអត់អត់គិតមិនធ្វើឡើងទៅគេត្រូវគេគិតមិនអត់យើងអាចធ្វើបានដូចថាយើងថ្ងៃនេះក៏ធ្វើបុណ្យពីវត្តអាវត្តតែគេដើមគេត្រូវតែគិតមិនចឹងហើយអ្នកសប្បុរសគេតែគិតមិនលេចមិនធ្វើអ្វីមួយលោកសប្បុរសហ្នឹងមានខាងស្ដាប3គឺទី1ហ្នឹងទៀតការចែកទៀនអ្វីទៅតែផ្ទះទៀនទៀតគឺការចែករំលែកនេះដើមដូចថាជាដល់ពុទ្ធបរិស័ទចែកទៀនដល់ជនគ្រប់គ្រប់ឯកការអ្នកគ្រប់គ្រប់អ្នកក្រសត់ពីដើមដូចការចូលរួមធ្វើសាលាឆាត់ព្រះវិហារដើមមានយកតែធ្វើទៀតចែកលេខចូលនេះចូលនោះតាមជាលក្ខណៈរបស់ញោមដែលញោមមានតិចញោមធ្វើតិចញោមមានច្រើនធ្វើច្រើនតាមអាស្ទានរបស់ញោមណាពុទ្ធនេះគេមិនខកខានយើងទេយើងមានតិចទៅតិចមានច្រើនទៅច្រើនមាន100ដៃ200ដៃ500ដៃតាមអាស្ទានរបស់ញោមទេទីនេះគឺអ្នកសប្បុរសគឺគេអភិបកម្មជាគឺគេវិញ្ញាណអ្នកសប្បុរសគឺកាន់សិលធ្វើសមាធិជាដើមគឺគេតែតែចិត្តរបស់គេហ្នឹងគឺជាមូលគេមិនចេះតែពួតផលរបស់អ្នកដទៃទេគឺគេហ្នឹង
េជ្ញៈបុរិយគេថាកាន់សត្វដល់5ជាដើមហើយអាថាសត្វបរោះគឺគេកាន់ពេជ្ញៈបុរគេមិនស្ទេស្មងទេសវៈគេក៏សត្វតែគេមានសត្វគឺគេសត្វដល់ដើមនឹងអត់គេថាកាន់ពេជ្ញៈបុរដែរទី3គឺមេត្តាបទឧបធាននឹងតាមចំ3បាច់ខែរបស់តាមមេត្តាបិតាអ្នកសត្វបរោះនឹងតែតែចំ3បាច់ខែតាមមេត្តាបិតាដែរគេនឹងនិយាយចំតាមពិធទាំងហើយយើងត្រូវកត់ក្នុងសង្គមថារាមេត្តាបិតាយើងតែកត់ចំយ៉ាងតាមពិធប្រកបដល់យើងមានធំជាទេនឹងដែរមាននឹងការងារធ្វើក៏ព្រោះតែមេត្តាបិតាគាត់កត់ចំខែតាមបិតាយើងដល់ធំគាត់ផងមកយើងតាមពិធយើងប្រហមវាយើងធំធាត់អង្គតែយើងត្រូវព្រឹកគុណឧបការៈគាត់ទេចម្លែកអ្នកសត្វបរោះអ្នកសត្វបរោះគឺធ្វើតែអង្គអក្រក់មកចេះធ្វើបួនធ្វើតែបាយមុខដើមវាខាងវៃតាណាតានេះគឺគេក៏ប្រត់បាយមុខទាំងនោះអ្នកសត្វបរោះគាត់ណាក៏គេគ្មានអ្នកឆ្លៃរកណាដែរគឺអ្នកគេស្អប់គេគោកដើមព្រោះឯងអ្នកនោះគេប្រកបដូចជាខាងស្ដាគេគឺអត្ថិតោជាអ្នកលេខស្រីដូចជាលេខស្រីប្រត់នោះការមេកដើមគឺគេលេខទៅស្រីដែរគឺគេបានប្រែខុសពីរឿងគាត់បាបគាត់ទៅឯទេទី3នេះគឺសុរាតោជាអ្នកលេខសុរាអ្នកអាសត្វរបស់ហ្នឹងតែអក្សរអាវាសតែពីពេញនឹងដើមពេលសពរបស់រងតែធ្វើឲ្យវិញ្ញាណគ្រូសាអស់លុយអស់កាក់ដែលខំរស់ហ្នឹងយកលុយហ្នឹងទៅបំផ្លាញជាអក្សរទីដើមទី3គឺការបំផតោការរកអានមិនក្របអ្នកសពរោះហ្នឹងគឺមិនចេះរកអានមិនល្អពីគេណាពីគេតែគឺតែរកអានមិនក្របក្របដូចជារកអានមិនក្របហ្នឹងនាំឲ្យវិលាសដូចជាទេវតាជាដើមតែបាទអាចារ្យតាសត្រោហ្នឹងរកអានជាមួយទេវតាទេវតាហ្នឹងក៏ជាមនុស្សវាលនឹងអសពរោះព្រះអាចារ្យតាសត្រោហ្នឹងរកអានជាមួយទេវតាហ្នឹងរកអានហេតុលក្ខមានតាបែកដើមឯងតែហើយតាមខាងក្រុងរាជគ្រឹះគឺរពណ៍ស្អាតរពណ៍រាជគ្រឹះនឹងគឺក៏ប្រកាសផងទេសនាប្រកាសផងទេសនានោះជាព្រះករាជបិតាប្រកាសអាចារ្យសត្រូវព្រះអាចារ្យសត្រូវនោះក៏ហ៊ានសម្លាប់បិតាឯងដើម្បីចាំខាងនគររាជគ្រឹះនោះក៏ព្រោះតែការសត្វគុកទេវតានោះចាំខាងបានព្រះកម្មនឹងដាច់ខាតមិនឲ្យយើងសត្វគុកទេវតាឯងឬក៏មនុស្សពីឬក៏មនុស្សអបវត្តជាដើមគឺគេមិនឲ្យយើងស្ដែងគប់ទេនាំឲ្យវិលាសគឺគេនឹងហាមគាត់ដាច់ខាតឲ្យយើងស្ដែងគប់ទេព្រះសាសនាហាមយើងហើយថាអ្នកមុនស្ដែងគប់ដល់ណាម្នាក់យើងត្រូវកត់មុនថាអ្នកនោះគួរស្ដែងគប់អ្នកនោះមិនគួរស្ដែងគប់តើស្ដែងគប់នឹងបានផលប្រយោជន៍អីអ្នកស្ដែងគប់បានផលប្រយោជន៍អីអ្នកដែលស្ដែងគប់ម្នាក់អាសាបរោះនឹងរវៃតែការជួបផលវិបាកដោយជាគុណវិបាកគ្រោះថ្នាក់ជាដើមប្រព្រឹត្តក្នុងការណាអន្តរាគមេឧស្សាហសរាចិត្តប្រព្រឹត្តក្នុងខកខកទាំងអស់ហ្នឹងអ្នកអសប្បរោះហ្នឹងគឺគេតែតែស្អប់ធ្វើណាដោយអ្នកសប្បរោះគេអ្នកសប្បរោះគឺណាក៏គេឆ្លៃរកអានដែរតែអ្នកអសប្បរោះធ្វើតែអពើអក្រក់ចឹងហើយទៅណាក៏គេមិនឆ្លៃរកអានដែរគឺគេមានកលើកមកទៅលើឈ្មោះថាអ្នកនោះហ្នឹងក៏គេខ្លាចប្រពើវិធានចិត្តដែរចឹងហើយបានព្រះសម្មាសម្ពុទ្ធហ្នឹងហាមយើងដាច់ខាតមិនឲ្យយើងរកអ្នកសបរោះទេអ្នកសបរោះហ្នឹងគឺមានលក្ខណៈសកល3គឺទី1ហ្នឹងទុក្ខយកម្មការីបើធ្វើអ្វីហ្នឹងធ្វើតែអំពើអាក្រក់ដូចជាការយកចំណាយកាយទុច្ចរិតដូចជាការលួចឆក់ប្លន់ជាដើមនោះហើយដែលគេហៅថាអំពើអាក្រក់ទី2ហ្នឹងគឺទុភិសតភិសស្ដីបើនឹងពលវិញ្ញាអ្វីហ្នឹងគ
ឺពោលតែអពើអាក្រក់ដូចជាការវេទនាគំរូគំរយដាក់អ្នកតន្ត្រីដែលគេខំនិយាយប្រាប់ហើយថាគួរចិត្តត្រូវតែអ្នកអសប្រោះនឹងស្ដាប់គេតែគេថាពាក្យត្រក់ត្រក់បីគឺមិនចេះស្ដាប់អ្នកសប្បុរសទេអញ្ចឹងបានគេថាអ្នកសប្បុរសនឹងអ្នកសប្បុរសនឹងអសប្បុរសវិភពនេះឆ្ងាយពីដូចបញ្ញាដៃខ្ញុំករណីសូមលើកឧទាហរណ៍មួយថាក្រដាសតនឹងត្រីស្អុយធម្មតាទេក្រដាសតដាក់មួយត្រីស្អុយឲ្យតែមានព្រឹងស្អាតអុយតាមត្រីស្អុយនោះដែរអញ្ចឹងហើយបានជាអ្នកសប្បុរសអ្នកសប្បុរសយើងអាចរកអានាបានទេតែយើងរកអានទៅយើងមានឈ្មោះគេឈ្មោះមិនល្អដូចអ្នកអសប្បុរសនោះដែរយើងនៅពុទ្ធបរិស័ទទាំងឡាយព្រះសម្មាសម្ពុទ្ធអង្គយើងហើយហាមយើងហើយថាយើងមិនឲ្យយើងតែគប់អ្នកសប្បុរសទេព្រោះតែគប់ទៅតែមានគ្រប់អល់ការវិនិច្ឆ័យអន្តរាយដល់គ្រួសារគោប្រពន្ធជាដើមព្រះសម្មាសម្ពុទ្ធលោកនិយាយថាបើតែគប់មនុស្សតែគប់នឹងត្រូវមើលតាមតាមមនុស្សណាគួរអាចតែគប់តាមមនុស្សណាមិនគួរអាចតែគប់ការបទទេសនាដែលខ្ញុំកត់ណាស់ដែរក៏សន្និដ្ឋានថាក្នុងគណៈពេលនេះក៏មុននឹងបញ្ចប់ខ្ញុំកត់ណាស់សូមចែកមុខផលដល់ញាតិសពរបស់សត្វកណាក្នុងគណៈសូមចែកឲ្យគួរសំអង្គសម្ដែងពេលកណ្ដាលសត្វមួយចំណែកចំណែកសូមតែអាចទទួលយកឯងបទទេសនាដែលខ្ញុំកត់ណាស់ដែរពេលនេះក៏សន្និដ្ឋានអេវ៉ាង